បាទសួស្តីអ្នកនរហើយសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទសាជាថ្មីហើយនៅក្នុងវីដេអូនេះដែរខ្ញុំមកបង្ហាញអ្នកនរពីរបៀបដែលយើង mix chord mix piano នេះ chord piano ជាមួយនឹងសំឡេងច្រៀងយើងឲ្យចូលគ្នាឲ្យឮព្រោះអ្នកនរហ្នឹងហើយហើយបើសិនជាមានសលេងរំខានអីសូមអធិស្ឋានផងអ្នកនរដោយសារខ្ញុំនៅគៀនផ្សារអញ្ចឹងណាអញ្ចឹងឮសលេងរំខានច្រើនញ៉ៃញ៉ៃOK អញ្ចឹងការដែលយើង mix chord និងសំឡេងច្រៀងឲ្យចូលគ្នាហ្នឹងបើតាមខ្ញុំដឹងអាហ្នឹងយើងត្រូវតែរៀប chord ឲ្យត្រូវសិនអ្នកគ្នាបាទពេលខ្លះយើងរៀប chord ខុស note ខុសអីក៏វាធ្វើរំខានដែរអញ្ចឹងគឺរៀបអត់អត់ព្រោះទេអ្នកគ្នាអញ្ចឹងបើយើងរៀប chord ត្រូវតាមតង់របស់គេត្រូវតាមដែលភ្លេងគេសរសេរមកអញ្ចឹងណាយើងរៀប chord អស់ហើយយើងស្ដាប់ទៅក៏ចូលគ្នាដែរប៉ុន្តែយើងគ្រាន់ថាយើងអឺមិនបន្ថែមតិចតួចឲ្យវាសលេងវាកាន់តែព្រោះអីចឹងណាអ្នកគ្នាកុំឲ្យលឺទៅវាស៊ីនស៊ីនពេកចឹងណាឥឡូវ OK ឥឡូវយើងសាកស្ដាប់សលេងច្រៀងសិនអាសលេងច្រៀងនេះក៏ស៊ីនដែរចឹងមុននឹងយើងដល់ mix យើងស្ដាប់អាស៊ីនតិចសិនបាទ ពីក្តីស្នេហ៍នេះថ្លៃ OK សលេងចឹង ពីក្តីស្នេហ៍ បាទសលេងនេះដែលវា mix ចឹងវាធម្មតាអ្នកនេះបាទ អូនឲ្យឡើង បាទយើងអត់មាន mix អីទេបាទនេះខ្ញុំអត់មាន mix vocal ហើយអត់តន់សេរីអីទាំងអស់បាទគឺសលេងវានៅស៊ីនទាំងអស់ហើយជាមួយនឹងសលេង chord បាទស្ដាប់សលេង chord មក ក៏ចិត្តមកផ្លេចត្រានត្រានមិនបានទុកគេឬបងមិនប្រហាខ្លួនឲ្យឡើងគិតជឿឬអត់ OK អ្នកគ្នាអញ្ចឹងគឺសលេងវាវាប៉ុណ្ណឹងបាទអញ្ចឹងយើងមិនមិនបានវាលឺទៅកាន់ព្រោះអញ្ចឹងអ្នកគ្នាបាទអញ្ចឹងអ្នកគ្នាបើសិនមានកាសមានអីគឺយើងកាន់ស្ដាប់ស្រួលស្ដាប់អញ្ចឹងដោយសារតែខ្ញុំធ្វើវីដេអូនេះខ្ញុំបានដាក់កាសអីក៏អឺអត់បានដាក់កាសអត់បានផ្ទៀងស្ដាប់អីទេដោយសារយើង record វីដេអូអញ្ចឹងណាហើយខ្ញុំបើសិនខ្ញុំធ្វើហើយសូមណែនាំអ្នកគ្នាឲ្យស្ដាប់ព្យាយាមស្ដាប់ទៅយើងធ្វើកាន់តែស្អាតជាងដែលខ្ញុំបង្ហាញហ្នឹងណាអ្នកគ្នាបាទចឹងឧទាហរណ៍ថាអាហ្នឹងសលេងដំបងអញ្ចឹងយើងមិនបាច់ធ្វើអីទេសលេង chord អញ្ចឹងយើងមុនដំបងយើងមិនហ្នឹងយើងស្ដាប់សលេង chord សិនទៅតែយើងចង់បានសលេងលឺប៉ុណ្ណាបាទបើតាមខ្ញុំណែនាំយើងសលេង chord យើងមិនបាច់សូវលឺខ្លាំងពេកទេបាទលឺតែមួយម៉ោមឬក៏លឺតិចបំផុតក៏កាន់តែល្អដែរអ្នកនេះដោយសារតែយើង mix ជាមួយនឹង pad ជាមួយនឹង bass អីទៅវាកាន់តែព្រោះដោយសារតែនេះខ្ញុំបង្ហាញតែនឹងពីវា mix មួយ piano ឯងអញ្ចឹងបើសិនជាមានអ្នកណាចង់ដឹងអីខ្ញុំអាចនឹងធ្វើវីដេអូបង្ហាញពីរបៀបដែលយើង mix មួយ pad មួយ bass អីទៀតកាន់តែព្រោះជាងនឹងទៀតបាទតោះឥឡូវយើងជាដំបូងខ្ញុំបើតាមខ្ញុំខ្ញុំខ្ញុំបន្ថយសលេងសិនបាទនេះខ្ញុំតម្លាក់ gain នេះតម្លាក់អាហ្នឹងឲ្យលឺមួយម៉ោមបាទអត់ឲ្យលឺខ្លាំងពេកទេបាទ ពីក្តីស្នេហ៍នេះថ្លៃជាអតីតត្រង់ខំមកសំក៏ចិត្តមកផ្លេចត្រានត្រា OK បើតាមយើងស្ដាប់យើងយកប៉ុណ្ណឹងទៅបាទម្នាក់នេះស្ដាប់ថាប៉ុណ្ណាលឺព្រោះក៏ស្ដាប់ទៅប៉ុន្តែខ្ញុំណែនាំថាកុំឲ្យលឺខ្លាំងពេកបាទសលេង chord តែកុំលឺតិចពេកបាទលឺតិចពេកគឺអត់មានជាតិទេ OK អញ្ចឹងទី1បាទយើងបន្ថយនឹងហើយអញ្ចឹងយើងមកមើលជាមួយសលេងច្រៀងយ៉ាងសិនយើងចុចកន្លែងសលេងច្រៀងមកបាទចុចចំហើយយើងចុចជាហៀងនេះយើងអេតយកមួយបាទយក reverb មួយមកបាទនេះ reverb 2នេះបាទហើយយើងតឡើងនេះ low cut នេះតឡើងអស់មកហើយយើងតម្លាក់នេះតិចនេះ wet នេះតម្លាក់មកអ្នកនេះស្ដាប់តែព្រោះតែធម្មតាយើងលើក low cut នេះគឺព្រោះហើយ ពីក្តីស្នេហ៍នេះថ្លៃជាអតីតត្រង់ខំមកសំក៏ចិត្តមកផ្លេចត្រានត្រាន OK អញ្ចឹងយើងទៀងប៉ុណ្ណឹងទៅ reverb បាទអ្នកនេះអាចសេរីបន្ថែមតាមអ្នកនេះស្ដាប់ណាអញ្ចឹងគឺបត់គឺអញ្ចឹងគឺសលេងច្រៀងយើងកាន់តែមានជាតិជាមុនបន្តិចហើយបាទអ្នកនេះបាទញ៉ា OK អញ្ចឹងយើងចុច add មួយទៀតបាទយើងយកជាមួយនឹងអឺនេះបាទ trip trip play នេះបាទ trip display នេះចុចអាហ្នឹងមក delay ហ្នឹងហើយហើយយើងតម្លាក់ feedback បន្តិចមកនេះ feedback នេះតម្លាក់តិចមកហើយមិននេះតម្លាក់តិចមកបាទដាក់តិចតិចបានហើយឡងតិចតិចស្ដាប់តាមអ្នកនេះព្រោះ ពីក្តីស្នេហ៍នេះថ្លៃជាអតីត OK អញ្ចឹងយើងតម្លាក់កុំដាក់វានេះពេកដាក់តែមួយម៉ោងប៉ុណ្ណឹងមកបាទតម្លាក់នេះបន្តិចមក feedback នេះមិនដាក់ច្រើនពេកទេបាទតែកុំដាក់តិចពេកនេះណែនាំថាដាក់មួយម៉ោងមួយឡងតិចតិចងើងើងើតាមតិចយើងណា ពីក្តីស្នេហ៍នេះថ្លៃជាអតីត នេះ ឃើញឡងតិចតិចទេអញ្ចឹងវាកាន់តែស៊ីគ្នាហើយអញ្ចឹងប៉ុណ្ណឹងហើយអឺទី2បន្ថែមទៀតខ្ញុំ add យកមួយទៀតហើយខ្ញុំក៏ជ្រើសរើសយកជាមួយនឹងនេះបាទ EQ នេះនេះ Prem EQ Prem EQ នឹងមកបាទ OK ហើយជាមួយសលេងច្រៀងមិនជាមួយ bass មួយអីកុំឲ្យវាកាន់តែព្រោះយើងណែនាំនឹងនេះចុចកន្លែងនេះ low space នេះបាទនេះនៅនេះបាទអ្នកនេះឃើញកើហើយនេះដាក់សចឹងមកហើយយើងតម្លាក់អានេះបាទតម្លាក់ត្រឹម80 90នេះ80 90ហឺនេះតម្លាក់វាអស់មកបាទ ក្តីស្នេហ៍នៃយើងក្លាយជាអតីតត្រង់ខាត់មកសងក៏ចិត្ត OK ប៉ុណ្្នឹងឯងអ្នកនេះអានេះអឺចាំយើងមិនមួយផ្សានោះចាំយើងសេរីតិចទៀតបាទអញ្ចឹងយើងខ្ញុំតម្លាក់ប៉ុណ្ណឹងបាទកុំឲ្យសលេងវាធ្ងន់ណាអញ្ចឹងពេលយើងមិនសលេងធ្ងន់វាអត់អត់សូវព្រោះទេហើយយើងមកមើល chord យើងវិញ OK chord ដំបូងគេដាក់មកអញ្ចឹងឯអ្នកនរគ្នាគឺមានប៉ុណ្ណឹងអញ្ចឹងខ្ញុំណែនាំឲ្យ chord ហ្នឹងយើងលើកអានេះឡើងតិចនេះ release នេះលើកឡើងមកមុំឲ្យសលេងវាវែងអញ្ចឹងកុំឲ្យវាដាច់ដាច់ដាច់ហ្នឹងនេះដាក់ឲ្យវារឹងវែងតិចមកបាទហើយ attack នេះមិនបើកទេ attack នេះបិទវាឲ្យអស់មកបាទឬក៏បើកតិចតិចបំផុតបាទឲ្យសលេងវាតឹងក្បាលដំបងតឹងហើយនឹងស្ដាប់ អតីតត្រង់ខាត់មកសងក៏ចិត្តមកផ្លេច បើយើងបើក attack នេះបើកវាខ្ពស់ពេកវាវាអត់នេះទេអត់អត់នេះទេមើល ក្តីស្នេហ៍នៃយើងក្លាយជាអតីតត្រង់ខាត់មកសង យើងបើកមកមុំមកបាទ attack ហើយនេះយើងដាក់ប៉ុណ្ណឹងមកបាទយើងសេរីតាមអ្នកនេះស្ដាប់ណាហ្នឹងតាមខ្ញុំសេរីអ្នកនេះសេរីតាមខ្លួនឯងទៅមើលវីដេអូហើយយើងអាចទៅរៀនសេរីហើយស្ដាប់ទៅយើងគិតថាប៉ុណ្ណាព្រោះយើងយកប៉ុណ្ណឹងទៅបាទហើយបន្ទាប់មកខ្ញុំ add ជាមួយមួយទៀត add ជាមួយនឹង reverb បាទ reverb 2ហ្នឹងបាទគេខ្ញុំអត់មានមិនច្រើនទេ reverb 2ឲ្យធ្វើដូចមុនហ្នឹងទៅតាមយើងស្ដាប់មកបាទ ក្តីស្នេហ៍នៃយើងក្លាយជាអតីតត្រង់ខាត់មកសងក៏ចិត្តមកផ្លេចត្រាងត្រាងមិនបន្ទោសគេឬបងមិនប្រ OK អញ្ចឹងប៉ុណ្ណឹងឯងបាទ chord ប៉ុណ្ណឹងគឺមិនចូលហើយអ្នកនេះតែប៉ុណ្ណឹងយើងអាចមិនសលេងចូលហើយតែប៉ុណ្ណឹងវារឹងព្រោះជាងសលេងស៊ីណាហើយអឺទៀតបន្តទៀតគឺយើងលេងជាមួយនឹងយើងមកមិនមួយសលេងច្រៀងយើងវិញបាទយើងបើក chord ស្ដាប់បើក chord ស្ដាប់ហើយយើងមកទាញនេះលេខ2លេខ3លេខ4នេះសលេងច្រៀងសលេងច្រៀងយើងណានេះ ក្តីស្នេហ៍នៃយើងក្លាយជាអតីតត្រង់ខំមកសងក៏ចិត្តមកផ្លេចត្រាងត្រាងមិនបន្ទោសគេឬបងមិនប្រហាខ្លួនឲ្យឡើងគិតជារឿងអាក្រក់មួយធ្លាប់ជាឆ្លើស្នេហ៍តែពីពិតចិត្តអូនបងផ្លេចមិនបាន OK អាហ្នឹងយើងសេរីតិចតិចមកបាទកុំសេរីខ្លាំងពេកលើកចុះឡើងឡើងកិលចុះកិលឡើងតិចតិចឲ្យស្ដាប់ទៅដល់ពេលវាត្រូវវាចូលគ្នាវាលឺព្រោះហ្មងអ្នកគ្នាបាទ ខំមកសងក៏ចិត្តមកផ្លេចត្រាងត្រាងមិនបន្ទោសគេឬបងមិនប្រហាខ្លួនឲ្យឡើងគិតជារឿងអាក្រក់មួយធ្លាប់ជាឆ្លើស្នេហ៍តែពីពិតចិត្តអូនបងផ្លេចមិនបានព្រឹក OK អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនឹងយកទៅអនុវត្តទៅហើយយើងអាចស្ដាប់ទៅវារឿងព្រោះជាងមុនណាកុំឲ្យវាស្ងួតពេកកុំឲ្យវាសលេង chord យើងលឺខ្លាំងពេកអញ្ចឹងណាអញ្ចឹង chord គឺមិនមែនលេងតែប៉ុណ្្នឹងទេគេនៅមាន add pad add អីនេះដូចខ្ញុំធ្វើចេះតែខ្ញុំអត់បានបើកស្ដាប់ទេសង្ឃឹមថាអ្នកនឹងយកទៅអនុវត្តហើយមិនជាមួយនឹងបទចង្វាក់ funky អីវាលឺកាន់តែព្រោះណាអ្នកនេះបាទសលេងច្រៀងជាមួយនឹង chord ចឹងស៊ីគ្នាហ្មង ពីក្តីស្នេហ៍នៃយើងក្លាយជាអតីតត្រង់ខំមកសងក៏ចិត្តមកផ្លេចត្រាងត្រាងតែពីពិតចិត្តអូនបងផ្លេចមិនបានព្រឹកកិនថាគ្មានកលយ៉ា បាទវីដេអូមានប៉ុណ្្នឹងទេហើយមានចង្អុលអីកុំភ្លេច comment នៅខាងក្រោមខ្ញុំនឹងធ្វើវីដេអូជូនអ្នកនាងទៀតបាទអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេសង្ឃឹមថានឹងអាចយកទៅអនុវត្តជាមួយនឹងការមិនភ្លេងរបស់យើងកាន់តែអឺមកកម្រិតទៀតអញ្ចឹងណាអ្នកនាងបាទអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេសង្ឃឹមថានឹងពេញចិត្តវីដេអូហ្នឹងបាទ bye bye. ធ្វើ